ប្រិយមិត្តយើងមកតាមដានព្រឹត្តិការណ៍នៅក្នុងប្រទេសបង់ក្លាដេសវិញម្ដងក្រោយពីមានការធ្វើបាតកម្មអររយៈពេលជាង1ខែកន្លងមកនេះឥឡូវនេះនៅទីបំផុតនាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសគឺលោកស្រីហាស៊ីណានាល្ងាចថ្ងៃច័ន្ទនេះគឺបានប្រកាសចុះចេញពីតំណែងជានាយករដ្ឋមន្ត្រីបង់ក្លាដេសនិងបានភៀសខ្លួនតាមឧត្តមភិកចៈទៅជ្រកកោននៅកន្លែងផ្សេងភ្លាមៗការប្រកាសចុះចេញពីតំណែងនេះគឺធ្វើឡើងបន្ទាប់អំពីនិស្សិតនិងពលរដ្ឋបង់ក្លាដេសរាប់លានអ្នកបានចេញធ្វើបាតកម្មប្រឆាំងទៅនឹងកូតារដ្ឋាភិបាលដែលទុកការងារឲ្យតែមន្ត្រីដែលតស៊ូជាមួយនឹងរដ្ឋាភិបាលធ្វើតែប៉ុណ្ណោះនេះបើយោងទៅតាមសារព័ត៌មាន BBC និងអាចារ្យជីរ៉ាដែលបានធ្វើការចេញផ្សាយនៅក្នុងពេលថ្មីៗនេះសូមរំលឹកផងដែរថានៅពីព្រឹកមិញនេះគឺនៅបង់ក្លាដេសមានបាតកករយ៉ាងហោចណាស់ក៏23អ្នកទៀតបានត្រូវស្លាប់មុនពេលដែលនាយករដ្ឋមន្ត្រីបានប្រកាសលាលែងតំណែងហើយនឹងភៀសខ្លួនចេញពីប្រទេសនោះហើយការបង្ក្រាបនេះគឺសរុបមានបាតកករដែលអាចមានការស្លាប់រហូតដល់ទៅ214នាក់នៅក្នុងរយៈពេល1ខែកន្លងមកនេះក្រុមនិស្សិតបាតកករបានប្រកាសធ្វើចលនាបាតកម្មមិនស្ដាប់នៅបទបញ្ជាអាជ្ញាធរនៅទូទាំងប្រទេសចាប់តាំងពីថ្ងៃអាទិត្យទី4ខែសីហាតទៅហើយនឹងទាមទារបណ្ដេញលោកស្រីនាយករដ្ឋមន្ត្រីឆេកណាស៊ីណាចេញពីតំណែងព្រមទាំងអូសកអ្នកដឹកនាំរូបនេះទៅកាត់ទោសចំពោះមុខតុលាការសពាន់មកពីនិស្សិតប្រឆាំងទៅនឹងការរើសអើងជាក្រុមធំដឹកនាំដោយក្រុមបាតកករបង់ក្លាដេសបានប្រកាសធ្វើបាតកម្មទូទាំងប្រទេសនិងអំពាវនាវធ្វើសកម្មភាពប្រឆាំងទៅនឹងឈប់ស្ដាប់បង្គាប់រដ្ឋាភិបាលចាប់តាំងពីថ្ងៃអាទិត្យម្សិលមិញនេះលោកអាស៊ីសម៉ាស្មូតអ្នកដឹកនាំរូបនៃក្រុមបាតកករបង់ក្លាដេសបានបញ្យល់ថាសកម្មភាពមិនស្ដាប់បង្គាប់រដ្ឋាភិបាលនេះរួមមានមិនត្រូវបានបង់ពន្ធមិនបង់កម្រៃសេវាសាធារណៈបំផុសឲ្យមន្ត្រីសាធារណៈចូលរួមធ្វើកូតកម្មឈប់ធ្វើការហើយឲ្យធនាគារឈប់ផ្ញើលុយចេញទៅក្រៅប្រទេសលោកអាស៊ីសម៉ាម៉ូតក៏ជំរុញឲ្យក្រុមកម្មកកម្មការនីរោងចក្រដែលជាប្រភពដង្ហើមសេដ្ឋកិច្ចមួយដ៏សំខាន់របស់បង់ក្លាដេសឲ្យចូលរួមនៅក្នុងសកម្មភាពនេះឈប់ធ្វើការនិងនាំគ្នាធ្វើបាតកម្មគំដេកសងំនៅក្នុងផ្ទះនិយាយជារួមសកម្មភាពទាំងអស់នេះនឹងធ្វើឲ្យប្រទេសទាំងមូលជាប់គាំងលែងដំណើរការជាទូទៅចលនាបាតកម្មមិនស្ដាប់បញ្ជាអាជ្ញាធរនេះគឺជាទម្រង់សម្ដែងមតិមួយដ៏គួរឲ្យកត់សម្គាល់ដើម្បីផ្ដួលរំលំរដ្ឋអំណាចរបស់បង់ក្លាដេសនេះសូមរំលឹកផងដែរថានៅក្នុងសប្ដាហ៍នេះជាការធ្វើសម្បទានខ្លះរដ្ឋអំណាចបង់ក្លាដេសបានសម្រេចដោះលែងបាតកករវ័យក្មេងអនិច្ចជនចំនួន6នាក់ផងដែរបាទទោះបីជាយ៉ាងណាក្តីបាតកម្មនៅតែបន្តពុះកញ្ជ្រោលហើយនៅគ្រានេះគឺក្រុមមេដឹកនាំបាតកម្មក៏បានស្រែកទាមទារជាចំហតែម្ដងឲ្យលោកស្រីនាយករដ្ឋមន្ត្រីឆេកហាស៊ីណាដែលកាន់អំណាចអស់រយៈពេល10ឆ្នាំហើយនោះចុះចេញពីតំណែងនឹងត្រូវបានកាត់ទោសចំពោះការបង្ក្រាបនៃការសម្លាប់បាតករជាច្រើននោះថារដ្ឋាភិបាលក៏បានធ្លាប់មានការចោទប្រកាន់គណៈបពប្រឆាំងថាមានការញុះញង់នៅពីក្រោយនៃក្រុមបាតករដែលជំរុញបំផុសអំពើហិង្សានៅក្នុងអំឡុងពេលដែលបាតកម្មជាច្រើនសប្តាហ៍មកនេះសមត្ថកិច្ចបានចាប់ឃាត់ខ្លួនមេធំធំរបស់បកប្រឆាំងនិងបានរំលាយគណៈបកប្រឆាំងនេះថែមទៅទៀតបាតកម្មនៅបង់ក្លាដេសបានផ្ទុះឡើងជាដំបូងព្រោះតែច្បាប់ជ្រើសរើសមន្ត្រីរដ្ឋការដែលមានកំណត់កូតាពិសេសសម្រាប់កូនចៅមន្ត្រីអ្នកតស៊ូរំដោះជាតិនាទសវត្សឆ្នាំ1970ហើយសប្តាហ៍ថ្ងៃនេះអិសរាជជនទាំងនោះគឺជាមន្ត្រីចាស់ចាស់និងមានអំណាចនៅក្នុងជួររដ្ឋាភិបាលច្បាប់នេះក៏បានរំលាយចោលកាលពីឆ្នាំ2018
ហើយទើបតែត្រូវបានតុលាការអនុញ្ញាតឲ្យប្រើឡើងវិញនៅខែមិថុនាឆ្នាំនេះនេះជាហេតុនាំឲ្យមានការផ្ទុះនៅកំហឹងបាតកោហើយបណ្ដាលឲ្យមានអំពើហិង្សានិងការចាប់ឃុំខ្លួនរបស់បាតកោតាមអង្គការសិទ្ធិមនុស្សនិងបណ្ដាអ្នកកសែតនៅក្នុងស្រុករបស់បង់ក្លាដេសបាតកោយ៉ាងហោចណាស់10,000នាក់ត្រូវបានរដ្ឋអំណាចចាប់ខ្លួនហើយអង្គការមូលនិធិដើម្បីកុមារ UNICEF បញ្ជាក់ថានៅក្នុងចំណោមអ្នកបានស្លាប់ជាង200នាក់មានកូនក្មេងក្មេងជំទង់ចំនួន32នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងអំពើបាតកម្មនេះប្រិយមិត្តនេះគឺជាអំពើបាតកម្មនៅក្នុងប្រទេសបង់ក្លាដេសដែលបានធ្វើឡើងអស់រយៈពេលមួយខែកន្លងមកហើយចុងក្រោយនេះគឺមានបាតកម្មទ្រង់ទ្រាយធំទូទាំងប្រទេសដែលបង្កើតឡើងដោយក្រុមនិស្សិតហើយនៅក្នុងនោះគឺមានការចោទប្រកាន់របស់រដ្ឋាភិបាលថាមានបកប្រឆាំងនៅពីក្រោយខ្នងនៃក្រុមនិស្សិតនេះហើយរដ្ឋាភិបាលនេះក៏បានរំលាយគណៈបកប្រឆាំងហើយក៏មានការចាប់ខ្លួនមនុស្សដល់ទៅជាង10,000នាក់ផងដែរប៉ុន្តែយ៉ាងណាក៏ដោយក្រុមបាតកោនៅក្នុងប្រទេសបង់ក្លាដេសនេះគឺមិនមានការភ័យខ្លាចឬក៏រងនៅការគំរាមកំហែងពីរដ្ឋាភិបាលនោះទេគឺនៅតែបន្តកាន់តែកឃ្លឿនឡើងជាពិសេសនៅក្នុងដំណាក់កាលចុងក្រោយនេះគឺទោះបីជារដ្ឋាភិបាលមានការប្រកាសដាក់បំរាមគូចរយ៉ាងណាក៏ដោយក៏ក្រុមបាតកោនៅតែចេញនៅបទបញ្ជារួមគ្នាមួយថាលែងស្ដាប់អាជ្ញាធរដែលមានអំណាចទៅលើផ្នែកប្រដាប់អាវុធនេះគឺថារួមដៃគ្នាដើម្បីបណ្ដេញនាយករដ្ឋមន្ត្រីចេញហើយក៏ទាមទារឲ្យមានការកាត់ទោសពីបទដែលបញ្ជាឲ្យមានការចាប់ខ្លួនបាតកោរាប់ម៉ឺននាក់និងការធ្វើឲ្យបាតកោជាង200នាក់បានស្លាប់នោះប៉ុន្តែដោយឡែកនៅក្នុងថ្ងៃច័ន្ទនេះគឺនៅរសៀលថ្ងៃច័ន្ទនេះគឺមានសេចក្តីរាយការណ៍ពីស្ថានីយ៍ទូរទស្សន៍ BBC និងអាចារ្យជីរ៉ាក៏បានរាយការណ៍ថានាយករដ្ឋមន្ត្រីនៃប្រទេសបង់ក្លាដេសនេះគឺត្រូវបានពៀសខ្លួនចេញពីប្រទេសហើយមិនដឹងថាទៅកាន់ទីណាដែលមានសុវត្ថិភាពនោះទេក៏បានលាលែងតំណែងចេញផងដែរប៉ុន្តែនៅក្នុងព័ត៌មានជាបឋមនេះគេមិនទាន់បានដឹងថាស្ថានភាពនៃការគ្រប់គ្រងក្រោយពីមាននាយករដ្ឋមន្ត្រីនៅក្នុងដំណែងនៅឡើយនោះមិនដឹងថាតើស្ថានភាពនៅបង់ក្លាដេសនេះមានសភាពវឹកវរឬក៏មានអ្នកដែលជំនួសលោកស្រីឬក៏យ៉ាងណានៅឡើយនោះទេមានតែយើងរងចាំនៅព័ត៌មានជាបន្តទៅទៀតបាននៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះគឺទទួលបាននៅព័ត៌មានមួយដែលមានការចេញផ្សាយទៅដោយសារព័ត៌មានរបស់ប្រទេសជប៉ុន NHK បានលើកឡើងថាលោកអាន់តូនីប្លិចកិនដែលជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានជូនដំណឹងទៅដល់ក្រមប្រទេស G7 ថាអ៊ីរ៉ង់និងក្រមហេសបូឡាអាចនឹងបើកការវាយប្រហារទៅកាន់ប្រទេសអ៊ីស្រាអែលក្នុងរយៈពេល24ម៉ោងខាងមុខនេះទន្ទឹមនោះដែរលោកប្លិចកិនក៏បានកោះប្រជុំតាមទូរស័ព្ទជាមួយនឹងបណ្ដាសម្ព័ន្ធមិត្តដែលជិតស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិកហើយបានព្យាយាមដាក់ពាក្យផ្នែកការទូតទៅលើប្រទេសអ៊ីរ៉ង់និងក្រុមហេបូឡាកុំឲ្យមានការបើកការសងសឹកខ្លាំងពេកឡាយតំបន់មជ្ឈមបូព៌ាផ្ទុះសង្គ្រាមទ្រង់ទ្រាយធំឡើងនេះគឺជាព្រឹត្តិការណ៍មួយដែលធ្វើឲ្យមានការកាន់តែជ្រួលច្បល់ខ្លាំងនៅឯមជ្ឈមបូព៌ាពិសេសហ្នឹងគឺនៅក្នុងពេលថ្មីថ្មីនេះសហរដ្ឋអាមេរិកអង់គ្លេសនិងបណ្ដាប្រទេសមួយចំនួនទៀតដូចជានៅសកដានីនិងបណ្ដាប្រទេសបារាំងកំពុងតែប្រកាសឲ្យប្រជាជនរបស់ខ្លួនត្រូវទិញសម្បត្តិយន្តហោះចាក់ចេញជាបន្ទាន់ពីទឹកដីនៃប្រទេសលីបង់ហើយនិងប្រទេសអ៊ីរ៉ង់ផងដែរដែលនៅក្នុងស្ថានភាពមួយកំពុងតែមានការប្រកាសអាសន្នថានឹងអាច
មានការសងសឹករវាងក្រុមអ៊ីរ៉ង់ហើយនិងក្រុមហេបូឡារបស់លីបង់នេះវាយប្រហារទៅកាន់ប្រទេសអ៊ីស្រាអែលក្នុងពេលបច្ចុប្បន្ននេះដែរគឺនៅថ្ងៃទី5ខែសីហានេះគឺលោកនេតានយ៉ាហ៊ូក៏បានលើកឡើងផងដែរថាខ្លួនបានត្រៀមរៀបចំរួចទៅហើយដោយមានកិច្ចប្រជុំនៃគណៈរដ្ឋមន្ត្រីជាបន្ទាន់ដើម្បីធ្វើការតបតឬក៏សងសឹកវិញបើសិនជាអ៊ីរ៉ង់មានការវាយប្រហារនឹងក្រុមហេបូឡារបស់លីបង់ធ្វើការវាយប្រហារទៅកាន់ប្រទេសអ៊ីស្រាអែលមែននោះយើងក៏សូមរំលឹកផងដែរថារឿងដែលអ៊ីរ៉ង់និងក្រុមហេបូឡានៃប្រទេសលីបង់បានគំរាមលើការសងសឹកនេះដោយសារតែប្រទេសអ៊ីស្រាអែលនេះបានធ្វើការវាយប្រហារមានការសម្លាប់នៃអ្នកដឹកនាំនយោបាយរបស់ក្រុមហាម៉ាស់គឺលោកអ៊ីស្ម៉ាយហានីយេហើយនឹងក្រុមមេដឹកនាំមួយទៀតរបស់ហេបូឡាដែលបានសម្លាប់កាលពីសប្តាហ៍មុននេះហើយនេះគឺជារឿងមួយដែលធ្វើឲ្យសហរដ្ឋអាមេរិកនិងប្រទេសមហាអំណាចធំធំកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងបើទោះបីជាសហរដ្ឋអាមេរិកបានដឹកនាវានិងយន្តហោះចម្បាំងព្រមទាំងសពាវុធដើម្បីទៅគ្រប់គ្រងទៅដល់ប្រទេសអ៊ីស្រាអែលខ្លាចមានការរៀលដាលទៅលើសង្គ្រាមនៅមជ្ឈមបូព៌ាកាន់តែខ្លាំងនោះនៅក្នុងនេះដែរគឺរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកភ្លីកិនក៏បានលើកឡើងទៅកាន់ប្រទេសអ៊ីរ៉ង់ផងដែរថាអ៊ីរ៉ង់គួរនឹងធ្វើអ្វីដែលហួសហេតុនោះទេគឺថាទោះបីជានៅក្នុងលក្ខណៈសងសឹកមិនគួរវាយប្រហារនៅក្នុងទ្រង់ទ្រាយធំណាមួយនោះទេហើយវានឹងអាចរីករាលដាលទៅដល់សង្គ្រាមនៅមជ្ឈមបូព៌ាកាន់តែខ្លាំងឡើងនេះគឺជាការលើកឡើងរបស់លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកភ្លីកិនពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍នេះគេកំពុងតែរង់ចាំមើលថាតើសម្ដីរបស់លោកភ្លីកិនដែលលោកបានធ្វើការជម្រាបទៅដល់សម្ព័ន្ធមិត្តនៃប្រទេស G7 ដែលឲ្យមានការត្រៀមខ្លួនថាតើអ៊ីរ៉ង់និងហេបូឡានេះអាចនឹងបើកការវាយប្រហារទៅអ៊ីស្រាអែលក្នុងរយៈពេល24ម៉ោងទៀតនេះពិតមែនឬក៏យ៉ាងណានេះគឺយើងមិនទាន់មានការមានសន្និមត់បានយ៉ាងណានៅឡើយនោះទេក៏ប៉ុន្តែបើយោងទៅតាមរដ្ឋមន្ត្រីការបរទេសនេះក៏មានការលើកឡើងពីភ្នាក់ងារសម្ងាត់របស់សហរដ្ឋអាមេរិកដើម្បីជំរាបជូនទៅរដ្ឋមន្ត្រីការបរទេសឲ្យដឹងពីបញ្ហានេះដែរនេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មាន NHK ដែលបានចេញផ្សាយនៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះ